ខ្ញុំបាទសូមធ្វើការអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទ MC Play ខ្ញុំបាទសូមលើកយកនៅជោគជាតារាសីប្រចាំថ្ងៃសៅរ៍ថាតើនៅក្នុងថ្ងៃនេះដួងរាសីរបស់ពុកម៉ែបងប្អូនប្រែប្រួលផ្លាស់ប្ដូរទៅជាយ៉ាងដូចម្តេចនោះដើម្បីកុំឲ្យខាតពេលវេលាយូរនោះសូមអញ្ជើញរីករាយសន្តាប់ជាមួយនឹងខ្ញុំបាទដូចតទៅសម្រាប់អស់លោកអ្នកដែលកើតឆ្នាំជូតកណ្ដុរមាសឧបរាជចិញ្ចឹមនាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតក្លាយជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនាំលាភសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង9យប់ពណ៌នាំលាភសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនាំលាភសំណាងគឺលេខ44និងលេខ66សូមខមមិនលេខ888យកលាភសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមទំនេរទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំជូតនៅថ្ងៃនេះជោគជាតារាសីរបស់អស់លោកអ្នកល្អប្រសើរហើយបើទោះបីធ្វើអ្វីក៏ដោយតែងតែមានការរីកចម្រើនលូតលាស់និងមានជោគមានជ័យល្អប្រសើរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការប្រជែងគ្នាច្រើនជាពិសេសមានប្រទាំងប្រទើសជាមួយអ្នកមានមុខរបរដូចគ្នាហេតុនេះក៏បីមានការបើកចិត្តឲ្យទូលាយបន្តិចទៅគ្មានរឿងរ៉ាវចម្រូងចម្រាសណាមួយកើតឡើងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃសម្រាប់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវកូននាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនាំលាភសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង6ល្ងាចពណ៌នាំលាភសំណាងគឺពណ៌ក្រហមនិងពណ៌សលេខនាំលាភសំណាងគឺលេខ88និងលេខ99សូមខមមិនលេខ999យកលាភសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាយឆុតបំផុតនិងមានសំណាងល្អមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំឆ្លូវនៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយប្រយ័ត្នប្រយែងការទទួលខូចខាតអ្វីមួយរកនឹកស្មានមិនដល់ក្រៅពីនេះបើមានការទំនាក់ទំនងការងារឬធ្វើអ្វីមួយងាយមានការភ្លៀងភ្លាត់ណាស់ក៏បីមានការប្រុងប្រយ័ត្នប្រយែងទៅជៀសផុតពីផលលំបាកទាំងពួងទៅរួចសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយចូលប្រយ័ត្នប្រយែងក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមានដំណើរការថយក្រោយចូលមានការប្រយ័ត្នប្រយែងចំនួនវិវាទឈានដល់ការបែកបាក់សម្រាប់អស់លោកអ្នកដែលកើតឆ្នាំខាលខ្លាសេដ្ឋីចិញ្ចឹមមានប្រាជ្ញាឆ្លាតវៃមានគំនិតភ្លឺថ្លាហើយអនាគតក្លាយជាអ្នកមានអំណាចនិងទ្រព្យស្ដុកស្ដំម៉ោងនាំលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នាំលាភសំណាងគឺពណ៌សនិងពណ៌លឿងលេខនាំលាភសំណាងគឺលេខ68និងលេខ99សូមខមមិនលេខ555យកលាភសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមទំនេរទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំខាលនៅថ្ងៃនេះការប្រកបការងារមានការជឿនលឿនច្រើនផ្នែកក្នុងនេះមិនថាជារឿងប្រកាសឬក៏រឿងផ្ទាល់ខ្លួននោះឡើយសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការរលូនទៅមុខល្អនិងការរកប្រាក់កម្រៃទៀតសោតក៏គ្រាន់បើជាងមុនផងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តីជួបរឿងការយល់ខុសនិងភាពប្រចែប្រច័ណ្ឌកំពុងលុកលុយច្រើនដូចនេះត្រូវកាត់បន្ថយការបង្កើតជម្លោះវិវាទចេញពីខ្លួនខ្លះទៅប្រសើរសម្រាប់អស់លោកអ្នកដែលកើតឆ្នាំថោះទន្សាយមាសមានបារមីដាច់ជះមានអំណាចមានមនុស្សជាច្រើនជួយជ្រោមជ្រែងការងារតូចធំដើម្បីឲ្យអនាគតក្លាយជាអ្នកមានអំណាចនិងទ្រព្យសម្បត្តិមហាសាលម៉ោងនាំលាភសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់ ពណ៌នាំលេបសំណាងគឺពណ៌ក្រហមនិងពណ៌ផ្កាឈូក លេខនាំលេបសំណាងគឺលេខ72និងលេខ87 សូមខមមិនលេខ168យកលេបសម្បត្តិមហាសេដ្ឋីមានបារមីស័ក្តិសិទ្ធិណាស់ សេចេញភ្លាមភ្លាមទំនេរទេឆុតបំផុត នឹងមានសំណាងល្អ និងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំថោះ។ នៅថ្ងៃនេះ បើលោកអ្នកមានការចាត់ចែងកិច្ចការងារចាស់ ឬក៏កិច្ចការងារដែលនៅសេសសល់ពីមុនមក តែងតែផ្ដល់ផលល្អនៅពេលក្រោយវិញជានិច្ច។ ចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញ មានការចម្រើនលូតលាស់ទៅមុខ ដូច្នោះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរ ឬបើកធ្វើជំនួញតូចធំបំផុត។ សម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខក្សេមក្សាន្តដោយសពមួយដង រីឯបញ្ហាសម្ព័ន្ធស្នេហាប្រុសស្រីមានភាពយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃ។ សម្រាប់អស់លោកអ្នកដែលកើតឆ្នាំរោង ពស់អ្នកក្រេកមន្ត្រីចិញ្ចឹម ធ្វើកិច្ចការងារអ្វីមួយ អ្នកតែងតែមានគំនិតជ្រះថ្លា ប្រាថ្នាអ្វីបានសម្រេច ហើយការងារតូចធំតែងតែមានអ្នកគ្រប់គ្រងទំនុកបំរុងសព្វគ្រប់បែបយ៉ាង។ ម៉ោងនាំលេបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់ ពណ៌នាំលេបសំណាងគឺពណ៌ប្រផេះនិងពណ៌ក្រហម លេខនាំលេបសំណាងគឺលេខ58និងលេខ67 សូមខមមិនលេខ168យកលេបសម្បត្តិអុកញ៉ាមានបារមីស័ក្តិសិទ្ធិណាស់ សេចេញភ្លាមភ្លាមទំនេរទេឆុតបំផុត នឹងមានសំណាងល្អ និងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរោង។ នៅថ្ងៃនេះ បើទោះបីធ្វើអ្វីក៏ដោយ តែងតែមានការជឿនលឿនគួរសម ម្ល៉េះហើយរាល់កិច្ចការងារបើលោកអ្នកសម្រុកធ្វើតែងតែបានជោគជ័យត្រឡប់មកវិញ។ សម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញ ឃើញថាទាំងការជួញទីជិតឆ្ងាយមានភាពលំនឹងល្អ ពោលគឺមិនមានអ្វីប្រែប្រួលដូចជាទីកត់សម្គាល់នោះទេ។ សម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពប្រទាងប្រទើសនិងបញ្ហារត់ចូលច្រើន គប្បីមានការប្រុងប្រយ័ត្នប្រយែង។ រីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំ ព្រោះតែពេលនេះមានរឿងរ៉ាវចូលមកកកផ្លូវចិត្ត ធ្វើឲ្យកើតមានការប្រទាងប្រទើសគ្នាច្រើន។ សម្រាប់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ ពស់ទេវតាចិញ្ចឹម មានលៀបមានជ័យ មានមនុស្សជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរ។ ម៉ោងនាំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង7យប់ ពណ៌នាំលៀបសំណាងគឺពណ៌ខ្មៅនិងពណ៌ស លេខនាំលេបសំណាងគឺលេខ56និងលេខ85 សូមខមមិនលេខ999យកលេបសម្បត្តិមហាទ្រព្យលុយរយលានមានបារមីស័ក្តិសិទ្ធិណាស់ សេចេញភ្លាមភ្លាមទំនេរទេឆុតបំផុត នឹងមានសំណាងល្អ និងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំម្សាញ់។ នៅថ្ងៃនេះ លោកអ្នកធ្វើអ្វីក៏ដោយតែងតែមានការប្រុងប្រយ័ត្នប្រយែង និងយកចិត្តត្រជាក់ដាក់ខ្លួនឲ្យបានកម្រិតខ្ពស់ ទើបមិនមានបញ្ហាចោទឡើង។ សម្រាប់អ្នករកស៊ីជួញដូរមិនត្រូវបោះទុនអ្វីមួយដោយតក់ក្រហល់ឡើយ បើពុំនោះទេនឹងជួបរឿងសួយអស់ប្រាក់កាក់ពីខ្លួន ហើយត្រូវមកដេកសោកស្ដាយពុំខាន។ សម្រាប់ការធ្វើដំណើរទៅទិសឦសានឲ្យប្រយ័ត្នប្រយែងបញ្ហាក្រក់ចូលយាយីបន្តិច។ រីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានដំណើរការប្រែប្រួលផ្លាស់ប្ដូរ ពីព្រោះងាយទាំងផ្អែមល្ហែម ហើយក៏ងាយនឹងទាស់ទែងគ្នាដែរ។ សម្រាប់អស់លោកអ្នកដែលកើតឆ្នាំមមី សេះមេតបចិញ្ចឹម នាំលៀបនាំជ័យនាំសុភមង្គល ប្រាថ្នាអ្វីបានសម្រេច ហើយអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំ។ ម៉ោងនាំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង7យប់ ពណ៌នាំលេបសំណាងគឺពណ៌ខ្មៅនិងពណ៌ក្រហម លេខនាំលេបសំណាងគឺលេខ47និងលេខ56 សូមខមមិនលេខ168យកលេបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់ សេចេញភ្លាមភ្លាមទំនេរទេឆុតបំផុត នឹងមានសំណាងល្អ និងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមមី។ នៅថ្ងៃនេះ ដំណើរជីវិតរបស់អស់លោកអ្នកល្អប្រសើរ ប៉ុន្តែយ៉ាងណាសម្រាប់ស្ត្រីនៅមានគ្រោះយាយីនៅឡើយ ដូចនេះទោះធ្វើអ្វីតែងតែមានការមិនភ្លឺថ្លាដោយកប់បំណងប៉ុន្មាននោះទេ។ សម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះដែរ បើចង់បោះទុនតូចធំមិនមានអ្វីទាស់ខុសទេ ព្រោះថាផលជាផ្លែផ្កាដែលទទួលបានមកវិញក៏សំដូចប្រកបមួយចំនួនផង។ សម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខ ខក្សេមក្សាន្តដូចសពមួយដង រីឯសម្ព័ន្ធស្នេហាកំលោះក្រមុំមានភាពស្រស់ស្រាយនិងផ្អែមល្ហែមប្រៀបដូចជាត្រីក្នុងទឹកនារដូវវស្សា។ សម្រាប់អស់លោកអ្នកដែលកើតឆ្នាំមមេ ពពែមាសមានបារមីដែលជះឈ្នះអមេសត្រូវ ប្រាថ្នាអ្វីបានសម្រេច និងអនាគតក្លាយជាសេដ្ឋីគេហបតីឬក៏អ្នកមានជាន់ខ្ពស់។ ម៉ោងនាំលាភសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់។ ពណ៌នាំលាភសំណាងគឺពណ៌លឿងនិងពណ៌ស។ លេខនាំលាភសំណាងគឺលេខ52និងលេខ67។ សូមខមមិនលេខ777យកលាភសម្បត្តិអ្នកមានជាន់ខ្ពស់ មានបារមីស័ក្តិសិទ្ធិណាស់ សៀចេញភ្លាមភ្លាម ទំនេរទេឆុតបំផុត និងមានសំណាងល្អ និងប្រទានសម្បត្តិមហាសេដ្ឋី មានលាភមានជ័យ មានលុយចូលហោហៀចំពោះឆ្នាំមមេ។ នៅថ្ងៃនេះ បើទោះបីលោកអ្នកធ្វើអ្វីក៏ដោយ តែងតែមានការគិតមុខគិតក្រោយ ពីព្រោះថាផលអាក្រក់នោះងាយកាត់ឡើងជាងសពមួយដង។ សម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរនៅថ្ងៃនេះ មុននឹងចង់ចុះទុនធ្វើអ្វីមួយ ត្រូវតែចេះគិតគូរឲ្យបានច្បាស់លាស់ជាមុនសិន មុននឹងអនុវត្តជាក្រោយ ទើបអាចទទួលបានផលល្អៗ។ រីឯសម្ព័ន្ធស្នេហាកំលោះក្រមុំមានដំណើរការប្រែប្រួលផ្លាស់ប្ដូរ ពីព្រោះងាយទាំងផ្អែមល្ហែម ហើយក៏ងាយនឹងទាស់ទែងគ្នាដែរ។ សម្រាប់អស់លោកអ្នកដែលកើតឆ្នាំវក ស្វាមន្ត្រីចិញ្ចឹមនាំលាភនាំជ័យនាំសុភមង្គល ប្រាថ្នាអ្វីបានសម្រេច ហើយអនាគតក្លាយជាអ្នកមានទ្រព្យស្ដុកស្ដំ។ ម៉ោងនាំលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់។ ពណ៌នាំលាភសំណាងគឺពណ៌ខ្មៅនិងពណ៌ស។ លេខនាំលាភសំណាងគឺលេខ26និងលេខ96។ សូមខមមិនលេខ168យកលាភមហាសំពៅលួង មានបារមីស័ក្តិសិទ្ធិណាស់ សេះចេញភ្លាមភ្លាម ទំនេរទេឆុតបំផុត និងមានសំណាងល្អ និងប្រទានសម្បត្តិមហាសេដ្ឋី មានលាភមានជ័យ មានលុយចូលហោហៀចំពោះឆ្នាំវក។ នៅថ្ងៃនេះ បើទោះបីប្រកបកិច្ចការងារអ្វី លោកអ្នកងាយមានការប៉ះទង្គិចជាមួយមនុស្សនៅក្បែរខ្លួនណាស់ ក៏បីមានការប្រុងប្រយ័ត្នប្រយែងបន្តិច ទើបពុំមានបញ្ហាចម្រូងចម្រាសណាមួយកើតឡើង។ សម្រាប់ការរស់នៅក្នុងរង្វង់គ្រួសារ ត្រូវតែចេះអត់ឱនឲ្យគ្នា ទើបមានភាពសុខដុមនិងប្រាក់កាសមិនសូវហូរធ្លាក់ចេញ។ សម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះ ការរកផលចំណូលជួបការលំបាក ហើយទាល់តែស្វែងរកបន្តិច ទើបប្រាក់កាសហូរចូលគ្រាន់ចិញ្ចឹមគ្រួសារ។ រីឯសម្ព័ន្ធស្នេហាកំលោះក្រមុំមានការជឿនលឿនទៅមុខ និងមានភាពផ្អែមល្ហែមល្អចំពោះគ្នាប្រពៃ។ សម្រាប់អស់លោកអ្នកដែលកើតឆ្នាំរកា មន្តមាសប្រាក់នាំលាភនាំសំណាង ឧបរាជចិញ្ចឹមមានសំណាងល្អ ឈ្នះអមេសត្រូវ ប្រាថ្នាអ្វីបានសម្រេច និងអនាគតក្លាយជាសេដ្ឋីគេហបតីឬក៏អ្នកមានជាន់ខ្ពស់។ ម៉ោងនាំលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់។ ពណ៌នាំលាភសំណាងគឺពណ៌លឿងនិងពណ៌ស។ លេខនាំលាភសំណាងគឺលេខ85និងលេខ92។ សូមខមមិនលេខ168យកលាភសម្បត្តិអ្នកមានជាន់ខ្ពស់ មានបារមីស័ក្តិសិទ្ធិណាស់ សៀចេញភ្លាមភ្លាម ទំនាយទាយឆុតបំផុត និងមានសំណាងល្អ និងប្រទានសម្បត្តិមហាសេដ្ឋី មានលាភមានជ័យ មានលុយចូលហោហៀចំពោះឆ្នាំរកា។ នៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់ការសម្រេចចិត្តការងារ ឬក៏បណ្ដាក់ទុនរកស៊ីក្នុងរឿងអ្វីមួយ ពីព្រោះថាផលជាផ្លែផ្កាឆ្លើយតបមកវិញគ្រាន់ជាទីពេញចិត្តជានិច្ច។ បើជាអ្នកប្រកបមុខរបររកស៊ីជួញដូរ មានការលក់ចេញទិញចូលគ្រាន់រស់រវើកគួរសម ហើយបើចង់ចរចារឿងអ្វីមួយ តែងតែផ្ដល់ផលសម្រេចជានិច្ច។ រីឯគូស្នេហ៍កំលោះក្រមុំមានការរីកចម្រើនលូតលាស់ទៅមុខ និងបើមានការចង់ផ្សំផ្គុំគ្រួសារផង ជាឱកាសល្អប្រពៃបំផុត។ សម្រាប់អស់លោកអ្នកដែលកើតឆ្នាំច សំណក់នាំលាភនាំសំណាង ឧបរាជចិញ្ចឹមមានសំណាងល្អ ឈ្នះអស់មេសត្រូវ ប្រាថ្នាអ្វីបានសម្រេច និងអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំ។ ម៉ោងនាំលាភសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង7យប់។ ពណ៌នាំលាភសំណាងគឺពណ៌ក្រហមនិងពណ៌ទឹកក្រូច។ លេខនាំលាភសំណាងគឺលេខ04និងលេខ87។ សូមខមមិនលេខ999យកលាភសម្បត្តិអ្នកមានជាន់ខ្ពស់ មានបារមីស័ក្តិសិទ្ធិណាស់ សៀចេញភ្លាមភ្លាម ទំនេរទេឆុតបំផុត និងមានសំណាងល្អ និងប្រទានសម្បត្តិមហាសេដ្ឋី មានលាភមានជ័យ មានលុយចូលហោហៀចំពោះឆ្នាំច។ នៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយ តែងតែទទួលនៅភាពកក់ក្ដៅខ្លះត្រជាក់ខ្លះ ហើយការបំពេញកិច្ចការងារអ្វីមិនសូវជារលូនល្អប៉ុន្មានទេ ព្រោះមានបញ្ហារកម្មចិត្តខ្លះៗយាយី។ សម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះវិញ បើលោកអ្នកចង់បោះទុនតូចធំ ឬក៏ចង់រកស៊ីចូលហ៊ុនជាមួយអ្នកដទៃ ត្រូវតែចេះត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយ បើពុំនោះទេអាចជួបផលអាក្រក់ណាមួយនៅថ្ងៃខាងមុខជាពុំខាន។ រីឯបញ្ហាសម្ព័ន្ធស្នេហាកំលោះក្រមុំ បើស្រឡាញ់គ្នាយូរហើយចង់ផ្សំផ្គុំគ្រួសារជាឱកាសល្អប្រពៃបំផុត។ សម្រាប់អស់លោកអ្នកដែលកើតឆ្នាំកុលជ្រូក នាំលាភនាំជ័យនាំសុភមង្គល ប្រាថ្នាអ្វីបានសម្រេច ហើយអនាគតក្លាយជាអ្នកមានទ្រព្យស្ដុកស្ដំ។ ម៉ោងនាំលាភសំណាងគឺម៉ោង 5 ព្រឹកដល់ម៉ោង 6 យប់។ ពណ៌នាំលាភសំណាងគឺពណ៌ប្រផេះនិងពណ៌ស។ លេខនាំលាភសំណាងគឺលេខ 59 និងលេខ 75។ សូមខមមិនលេខ 168 យកលាភសម្បត្តិទេវតាទ្រព្យ មានបារមីស័ក្តិសិទ្ធិណាស់ សេះចេញភ្លាមភ្លាម ទំនាយទេឆុតបំផុត និងមានសំណាងល្អ និងប្រទានសម្បត្តិមហាសេដ្ឋី មានលាភមានជ័យ មានលុយចូលហូរហៀចំពោះឆ្នាំកុល។ នៅថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកឃើញថាល្អប្រសើរ ហេតុនេះបើចង់ធ្វើអ្វីតែងតែផ្ដល់ផលជាផ្លែផ្កាមកវិញគ្រាន់ជាទីពេញចិត្តជានិច្ច។ សម្រាប់ការរស់នៅមានភាពសុខដុម និងក្នុងរង្វង់គ្រួសារបើមានបញ្ហាជម្លោះវិវាទជាពេលវេលាល្អក្នុងការដោះស្រាយ។ សម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរនៅថ្ងៃនេះវិញ បើលោកអ្នកចង់បើកហាងថ្មី ឬក៏ចង់ប្រកបមុខជំនួញអ្វីមួយជាឱកាសល្អប្រពៃបំផុត។ ការធ្វើដំណើរទីជិតឆ្ងាយមានភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញ។ ឯបញ្ហាសម្ព័ន្ធស្នេហាកំលោះក្រមុំ បើស្គាល់ចិត្តស្គាល់ថ្លើមគ្នាយូរហើយ ជាឱកាសល្អក្នុងការផ្សំផ្គុំគ្រួសារបំផុត។ បាទ ចំពោះជោគជាតារាសីប្រចាំឆ្នាំទាំង 12 ខ្ញុំបាទក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ។ ជាចុងក្រោយ ប្រសិនបើមានពាក្យលើសលួសខ្វះខាតត្រង់ប្រការណាមួយ សូមពុកម៉ែបងប្អូនជួយអធ្យាស្រ័យដល់រូបខ្ញុំបាទផង ហើយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា។